bát xôm anh nhát cơ tục chung tiếp xúc về mặt nét đạp chỉ tì cơ tục xôm xóa cung một căn kết dụng phía là bỏ cảm thì ai quay là khẩn ủng sắp đạt mày thường ngày đi phong đá dương nâng lượng dụng và thiên là bọt một vì phía xe bẹp toàn đơn nâng ca lực tập hòa này kết với chung rộng mình trái ca phía chết à riêng lực tì đọc và mũi nâng kết với chung rộng mình trái ca phía chết à riêng bốc lực tì và buồn thường ngày đi dương nâng miên vì không nên kể từ dụng chủ đồn đòi lục bình đất trên văn đất đại lục bình đất cư chi và đầu tiên này vì chia sàn chạc hộ vì sai à dí rưu cả hai cả thẻ AVI bạn xôm chúng tôi xô lục bình đất của tôi chỉ xôm xóa cung sai chết mấy một căn kết dụng phía rồi bỏ cảm thi AVI Voice Bát chung chung được số bạn. bà thờ lộ mình định nơi khăn ông chân nam kỳ bò mà phây bì ní dương đang hơi thà Campuchia từ tù nơi phía tự kịch đột ngốn nâng dòng khăn chỉ trả nơi khăn ông ca nơi khăn ông niêm chưa tổ thiên là riêng bắt đầu quên đài bàn tiếp trong nơi kịch bà chung niên niên nơi khăn ông cọc khăn là riêng đài trong cái này mình tốt bì Campuchia bàn mình chọc nơi kịch bà chung cổng bù là riêng lực đi sai sấp nâng sai sấp mũi có đôi chỉ kịch bà chung này mà hà xong thì bàn ổn tại sấp phía riêng lực đi sai sấp bấy Campuchia có bàn bật bình chọc nơi kịch bà chung thân rõ mình trai cả vì chỉ là riêng lực tí đọc là mũi nâng kết tổ chung rõ mình trai cả vì chỉ là riêng bố ADM plus lực tí là buồn nâng cao mù lọ bót xa mà kí phiếp đồng bây xong thì sốc rõ cộp đòi phiếp sốc cả đồng đài kết tổ chung nịp hôm nay trai bán đất nguồm đòi dòng đạch bì chay xin là tiện bánh rõ mình trai cả vì chỉ này vì chỉ là chạy Campuchia nâng chia đầu tiên này kết tổ chung tèng mù phong này bà hồi lúc mình đã chưa bật thăm ta kịch bổ chung rồi mình tray kp chia là riêng nâng rồi mình tray kp chia là riêng bộ tập tất lang cao mà đặc biệt về đại ở đôi mình đấy khác hơi kịch bổ chung đi bạn bị phía xa từ lớp bảy hai của đôi chia bạn xoay rộng lên đầm nọ sai với khác chồng phù hợp bảy hai tiếng không đầm bon được ăn tại chuyện bài Cách bổ chung rộng tray kp chia ASEAN nâng cách bổ chung rộng tray kp chia ASEAN bộ cứ chia cho là ca môi sống khánh ក្នុងក្របការអាស៊ានដើម្បីជំរុញកិច្ចសហប្រតិបត្តិការផ្នែកវិស័យការពារជាតិផ្នែកយោធាដល់ក្នុងតំបន់ហើយនិងក្រៅតំបន់បាទគឺយើងមានបូកនឹងអញ្ចឹងមានបូកគឺមានបណ្ដាប្រទេសដែលជាសមាជិកនៃកិច្ចប្រជុំកំពូលអាស៊ីបូព៌ានឹងគឺមានប្រទេសទាំង8ទាំងអាស៊ានបូក8នេះគឺជាយន្តការមួយដើម្បីជំរុញនៃការផ្លាស់ប្ដូរគំនិតទស្សនៈទៀនក៏ដូចជាជំរុញនៅកិច្ចសហប្រតិបត្តិការជាក់ស្ដែងនិងក៏កសាងសមត្ថភាពផ្នែកវិស័យការពារជាតិតៃយោធានឹងដើម្បីដោះស្រាយទាំងបញ្ហាសន្តិសុខប្រពៃណីហើយនិងមិនប្រពៃណីហើយនៅក្នុងកិច្ចប្រជុំឆ្នាំនេះដែលកម្ពុជាជាម្ចាស់ផ្ទះគឺយើងផ្ដោតសំខាន់ទៅលើតួនាទីរបស់វិស័យការពារជាតិអាស៊ាននៅក្នុងការពង្រឹងសាមគ្គីភាពក្នុងតំបន់ដើម្បីធ្វើយ៉ាងណាឲ្យមានតែសន្តិសុខមួយដែលមានភាពសុខដុមពាក្យថាសន្តិសុខដែលមានលក្ខណៈសុខដុមនេះគឺជាពាក្យថ្មីនិយាយចំទៅនៅក្នុងក្របខ័ណ្ឌអាស៊ាននិងអាស៊ានបូកនឹងថ្មីហើយនេះក៏ជាគំនិតផ្ដួចផ្ដើមមួយសំខាន់របស់កម្ពុជាដែរតាក់ទងទៅនឹងហៅថា concept ទស្សនៈតាក់ទងស្អីទៅជាសន្តិសុខប្រកបដោយភាពសុខដុមនេះដោយសារតែបច្ចុប្បន្ននេះយើងជួបនៅវិបត្តិជាច្រើនទាំងសន្តិសុខមិនប្រពៃណីនិងសន្តិសុខប្រពៃណីសន្តិសុខប្រពៃណីនេះវាតាក់ទងទៅនឹងការប្រកួតប្រជែងអំណាចរវាងប្រទេសអំណាចជាពិសេសនៅក្នុងតំបន់ទាំងនេះគឺរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនដោយសារតែសហរដ្ឋអាមេរិកជាមហាអំណាចចាស់ហើយប្រទេសចិនជាមហាអំណាចកំពុងតែងើបមកអំណាចថ្មីយ៉ាងទេពីទូទៅតែងតែមានការប្រគល់ប្រជែងក៏ប៉ុន្តែយើងខំជំរុញយ៉ាងម៉េចធ្វើឲ្យការប្រគល់ប្រជែងហ្នឹងកុំឲ្យវាទៅជាការខាឆ្លោះគ្នាឬក៏ការបន្ទុះស្រ័យដាក់គ្នាដោយកម្លាំងបាយបាទគឺប្រគល់ប្រជែងឲ្យវាមានលក្ខណៈថាផាសុខភាពថាសុខភាពជា healthy competition ហើយមានលក្ខណៈ stable មានឲ្យវាមានក្នុងកម្រិតមួយដែលមិនអាចឈានទៅដល់សង្គ្រាមឬក៏ការប្រជុំអាវុធណាមួយនៅក្នុងតំបន់នេះអានឹងគឺជាកាយថាសន្តិសុខបីនៃមួយសំខាន់នៅក្នុងតំបន់ហើយយើងក៏មានចំនួនច្រើនដែរនៅក្នុងតំបន់នេះទាំងពីសមុទ្រចិនត្បូងមានចំនួនពលរដ្ឋចិនជាមួយនឹងបណ្ដាប្រទេសរបស់អាស៊ានគឺមាន4ដែលជាសមាជិកហ្នឹងហើយតើវាសមាជិកអាស៊ានខ្លួនឯងហ្នឹងក៏នៅមានបញ្ហាជំនួសផ្នែកព្រំដែននឹងដែរតែមិនទាន់ដោះស្រាយហើយនោះ
cảm bị chia dương nâng phương tài anh chỉ mùi cái tế kháng có cùng toàn bàn cuộc việc bàn rồi chỉ rồi này lại đài ai vẫn đào với tế hạ riêng thì mùi miền nâng còn nơi miền bài hài và xong được sọc bây này nâng tài tự tôn nâng chùm luộc phương tài bài hạ bộ này để mình tám hai chùm hai thập bài hạ toàn sọc mình bây này nâng cứ chùm người đi tập bạc lòng nâng tầm đó thế Covid đọc bằng buồn nâng hai làm nhất cam bị chia nhưng chùm luôn thời gian ná ơi vì sai dù thì còn tuộc nó còn thả cả nghĩa và mô thuần thiên chẳng phải nha nhiên chẳng trái kia chẳng đây trên thế những đồng bây đọc sai phải nhá Covid đọc và buồn nâng thì người đẹp và tôi có thật tôi là tì bởi còn tuộc nó còn tầm khăn này là cái nông cả đọc sai phải nhá Covid đọc và buồn này hay dương khơi thà nơi cam bị chia dưỡng cứ tôi là tì còn tuộc cũng khăn này trong cả chạm bạc sáng khơi thà dù nó cả còn tuộc nó logistic trên thế nó đặc điểm chuồn và sang cả chạm và sang khơi khơi thật tu nội và con tọt nó cũng khá hay bắt đầu với thời mà chúng mình tiếp co miền tu nội và con tọt một con cá chui tụt cát nơi rìa tây bắc chúng mình địa bàn này từ trên nên cứ chụp ảnh ha sau được sọc tại dương cầm bùn được chụp tiếp hơi tu nội tì và con tọt vì tại cả tiết kiệm nên cứ chẳng hạn nằm bay luôn như đặc sai này Bà thờ sâu mắc côn lộ mình chỉ rốn bẹp bọn tên nâng lật tập hòa này kết bị chung với ta lúc bình đất mơ khơi tha miền nơi chúng nói đại cụ có xâm co vậy khách chúng bố lật tập hòa đại xâm rạch bán ông bì kết bị chung tiền A điểm âm có đưa chỉ A điểm âm plus thông đại dương mơ bị lật tập hòa chắc là anh vừa thấy dương mơ bị joint declaration được gọi joint statement được gọi chairman statement cái đó mà nên cái thật thà outcome document chứ hay dương cương tham liên cương ta tầm khăn tầm khăn mùi tầm nguồn đấy vì phút thời gian trời vô tha chấm vì chấm nằm mùi sốc mạnh nhận tên tại sao tầm mình tầm lúc kriêm nơi ưu trang phong cạp cụ bị chên sốt xoay nơi tầm bọn nơi phong chẳng bị bá nâng rốt tầm nói rùm tầm nói ạch chàn rùm còn tái dương ai thơ bán và ai thay dương ai tầm rốt tầm đúa rốt kia khlâm xa na đại ai tu dục bàn tầm mặt nha và chị sẽ vật tầm miền bó rô xì này trong cái chung nâng cứ mân sử dụng màn tế và cứ mình tuyệt tình bồn mạc trắng ta tại phần kriêm nội ít ràng hai dương mơ bị khlâm xa nít cứ dương chùm rưng ôi cùng rưng nơi dương nạc cá và hút kỳ kỳ mũi đại miền và ảnh dạp bán nâng bạc họ được chứ nên nâng cứ chìa à vây mũi đại dương dù được nế thì bí cứ chùm rưng nơi cho bạp ổn rãi chiệt cực bạp ổn rãi chiệt vì tôi tha cao bị xâm phim lục lực thì bí máu dương nguyên tại ổn cá thạp kỳ chiệt hay nâng thông nơi ổn cá thạp kỳ chiệt nâng bây tục cầm mọi miền xâm phim lục lực thì bây chẳng thế bởi dương ớt cổ rút nơi bạp ổn rãi chiệt tế vì ái chiên tờ rô to xâm phim lục lực thì bây chẳng dương trời nạc náy chùi chùm rưng nơi ca cổ rút mà đây này thông nơi ổn cá thạp kỳ chiệt nâng nâng cô bom non này thông nó nhỏ cả tập tiết tiết anh em group cô ca rồi bỏ ông cả tập tiết tiết nữa mùi tiết cứ tiệm tôn cho nên ca dù room kia mùi cứ thay dự tới cơ ca room kia làm bấy đọc lại bài hà bạch chồm thì tôi ở miền tây nam mùi để mình là tập tiếp mà tập tiếp làm bấy đọc lại bài hà sọc bàn tì đôi chưa thì mùi chlong thì bắt covid đọc cùng bố ở miền tây nam từ bàn tì tầm này ấy về trời ca ru như từng ọc nghĩa chẳng hạn nó cứ chia mà đây ru ru như mùi tập sống khánh hay là không đang đáy dương khơi tha mình cách tập trung thuê vị trí sống khánh sống khánh mùi tình nguồn hay là cái chạp bà rộng trên trên nó cách tập trung rộng trời ca bị chết ở rộng viên bật tích chân nâng thả rộng rích nơi tập tình tập đây xin đi bằng cô và cảm bị chia dân đi vì cô thả cao bị bắt nơi có tài văn cao bị tâm nà tù xin nạc cách tập cộp đó thì chúng tôi cũng ra rộng lực លោកត្រីណានស៊ីប៉ូលីស៊ីមកយល់ឃើញថាទំនាក់ទំនងអាមេរិកចិនហ្នឹងគឺតាមកបាចុះបាទហើយ channel communication ទំនាក់ទំនងជាមួយប្រទេសទាំងពីរហ្នឹងបណ្ដាញតាក់ទងហ្នឹងក៏បានប្រារួកាត់ផ្ដាច់ដែរអញ្ចឹងអានេះគឺជាលើកទី1ដែលរដ្ឋត្រីការពារជាតិនៃប្រទេសទាំងពីរបានជួបគ្នានៅទឹកដីអង្គរកម្ពុជាយើងដើម្បីទោះបីតែមិនយល់ព្រមលើបញ្ហាអីក៏ដោយក៏ប៉ុន្តែធ្វើម៉េចឲ្យមានតែ hotline of communication គឺមាន channel communication ទំនាក់ទំនងគ្នាដើម្បីថាទប់ស្កាត់នៅវិបត្តិហើយឬក៏ការយល់ច្រឡំគ្នាមួយដែលអាចឈានទៅរកវិបត្តិធ្ងន់ធ្ងរអញ្ចឹងអាថា crisis communication ទំនាក់ទំនងដើម្បីទប់វ
វិបត្តិនឹងអបស្រាយវិបត្តិនឹងសំខាន់ណាស់រវាងប្រទេសមហាអំណាចទាំងពីរដូច្នេះកម្ពុជាយើងបានផ្ដល់នៅឱកាសហើយក៏ដូចជាវេទិកានឹងដើម្បីឲ្យបណ្ដាប្រទេសធំធំនឹងក៏មកពិភាក្សាគ្នាត្រង់ទៅត្រង់មកហើយទោះបីជាមិនយល់ស្របគ្នាក៏ដោយក៏ប៉ុន្តែវាជាយន្តការមួយដើម្បីគ្រប់គ្រងនៅវិបត្តិហ្នឹងដែរបាទអរគុណលោកបណ្ឌិតចំណុចមួយដែលលោកបណ្ឌិតបានលើកឡើងមុននេះគឺការជំនួបទ្វេភាគីរវាងរដ្ឋមន្ត្រីការពារជាតិសហរដ្ឋអាមេរិកគឺលោក Lloyd James Austin ក៏ដូចជារដ្ឋមន្ត្រីការពារជាតិប្រទេសចិនគឺ Wei Fengji នៅឯទឹកដីសៀមរាបលោកបណ្ឌិតលើកឡើងឲ្យថាកម្ពុជាបានផ្តល់វេទិកាមួយឲ្យប្រទេសទាំងពីរបានជួបដើម្បីពិភាក្សាគ្នាក៏ដូចជាស្វែងរកនៅដំណោះស្រាយរួមណាមួយទៅលើបញ្ហាដែលកំពុងតែកើតមានរវាងប្រទេសទាំងពីរប៉ុន្តែតើកម្ពុជាបានរៀបចំក៏ដូចជាប្រើប្រាស់យន្តការនិងវិធីសាស្ត្រយ៉ាងដូចម្តេចខ្លះដើម្បីឲ្យកិច្ចជំនួបទ្វេភាគីនេះប្រព្រឹត្តទៅដោយរលូននិងមិនមាននូវភាពឆ្គាំឆ្គងនិងភាពរអាក់រអួលណាមួយនោះការពិតហើយទីមួយយើងត្រូវបង្កើតលក្ខណៈថា safe space គឺទីតាំងមួយឬផ្ទះមួយដែលមានសមត្ថភាពទាំងអស់គ្នាហើយនឹងពិតហើយការពារសន្តិសុខក្តីហើយនឹងទូម៉េចអបអាយកាសហ្នឹងវាល្អប្រសើរមានការយល់គ្នាអញ្ចឹងអាហ្នឹងគឺជាទូនាទីរបស់កម្ពុជានៅក្នុងការរៀបចំវេទិកាហ្នឹងផ្តល់ឱកាសទៅ safe space នឹង open space នឹងដើម្បីឲ្យមានកិច្ចពិភាក្សានេះដូច្នេះវាក៏ជាការផ្ដល់សញ្ញាមួយដល់ទូនាទីរបស់កម្ពុជាដែរទាំងប្រទេសជិននិងសហរដ្ឋឬគឺឲ្យតម្លៃកម្ពុជាដែរតែយកប្រទេសកម្ពុជាជាទីតាំងដើម្បីជួបពិភាក្សាធ្វើពិធីនេះហើយបណ្ដាប្រទេសអាស៊ានមួយចំនួននឹងក៏ខំប្រឹងផ្ដល់វេទិកានឹងដែរឧទាហរណ៍នៅឥណ្ឌូនេស៊ីនៅ G20 នឹងគឺមានកិច្ចជំនួបធ្វើពិធីរវាងលោក Xi Jinping និងលោក Joe Biden អញ្ចឹងក៏ជាឱកាសមួយដើម្បីមានជំនួបធ្វើពិធីនឹងដើម្បីដូចថាបន្ថយកម្ដៅណាបន្ថយកម្ដៅតានតឹងពីតានតឹងនៃភូមិសាស្ត្រនយោបាយនេះហើយកម្ពុជាយើងដូចនេះនិយាយចំទៅទូនាទីរបស់កម្ពុជាយើងលេចធ្លោមានការទូស្គាល់ការលើកកម្ពស់ពីប្រទេសមហាអំណាចយកប្រទេសកម្ពុជាជាកន្លែងមួយដើម្បីពិភាក្សាដោយសារគេទុកចិត្តកម្ពុជានិយាយចំទៅគេទុកចិត្តបើគេអត់ទុកចិត្តកម្ពុជាក៏គេប្រហែលជាមិនអាចយកទីតាំងកម្ពុជាមិនដែរអញ្ចឹងប្រទេសមហាអំណាចនេះគឺទុកចិត្តលើកម្ពុជាគេជឿទុកចិត្តទៅលើភាពដឹកនាំរបស់កម្ពុជាក្នុងការសម្របសម្រួលដូច្នេះហ្នឹងគឺជានិយាយចំទៅជាយុគសម័យថ្មីមួយនៃនយោបាយការបរទេសរបស់កម្ពុជានៅក្នុងការដើរតួនាទីក្នុងសម្របសម្រួលទាំងបញ្ហាប្រព័ន្ធនិងអន្តរជាតិបាទកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានដែលប្រព្រឹត្តឡើងនៅទឹកដីអង្គរខេត្តសៀមរាបក៏នៅតែមិនមាននូវវត្តមានរបស់តំណាងមីយ៉ាន់ម៉ាដោយការកិច្ចប្រជុំកន្លងមកទៅដែរជាលទ្ធផលទាំងកិច្ចប្រជុំ ADMM ក៏ដូចជា ADMM Plus នេះតើវាបានបង្ហាញនៅឆន្ទៈក្នុងការបដិញ្ញាចិត្តអ្វីខ្លះទេដើម្បីជាយន្តការបន្ថែមពីរដ្ឋមន្ត្រីការពារជាតិអាស៊ានក៏ដូចជាដៃគូប្រទេសជាដៃគូនៅក្នុងការចូលរួមដោះស្រាយបញ្ហានៅមីយ៉ាន់ម៉ាពាក់ព័ន្ធទៅលើផ្នែកសន្តិសុខការពារជាតិនិងយោធានេះដែលនេះគឺជាលើកទី1ហើយដែលក្នុងក្របខ័ណ្ឌនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានអត់មានវត្តមានភូមិងារកម្ពុជាគឺសម្រាប់អញ្ជើញថាចូលរួមមិនមែននយោបាយដើម្បីចូលរួមក៏មិនតែខាងភូមិនេះគាត់បានបដិសេធគឺថាមិនបញ្ជូននៅអ្នកតំណាងមិនមែននយោបាយហ្នឹងចូលប្រជុំចឹងទេនេះជាលើកទី1ហើយក្នុងប្រវត្តិសាស្ត្រនៃកិច្ចប្រជុំតន្ត្រីការពិជាអាស៊ាននិងអាស៊ានបូកបើថាយបញ្ហាភូមិមាននៅតែជាបញ្ហាចម្រូងចម្រាសបញ្ហាស្មុគស្មាញនៅក្នុងក្របខ័ណ្ឌអាស៊ានហើយកម្ពុជាដែលជាប្រធានអាស៊ានតាមនេះគឺខំប្រឹងអស់ពលទ្ធភាពដើម្បីជំរុញនៅការអនុវត្តចំណុចទាំង5ឯកសារទាំង5ហ្នឹងក៏ប៉ុន្តែយើងឃើញថាថ្មីថ្មីនេះក៏ឃើញមានភាពវិជ្ជមានខ្លះដែរទាក់ទងនឹងការណាដោះលែងនៅជនជាប់ចោតនយោបាយពីពុកជិត6000បាទទាំងហ្នឹងក៏ជាសញ្ញាវិជ្ជមានមួយក៏ប៉ុន្តែយើងនៅមានបញ្ហាច្រើនទៀតទៅដោះស្រាយគឺពិសេសគឺជំនួសជាមួយនឹងថ្នាក់ដឹកនាំគណៈបកខាងឬក៏គណៈបកផ្សេងៗឬក៏អ្នកស្រីអង្គសានតិជីនឹងជាដើម
ពិសេសជំនួបទៅវិញព្រះសិទ្ធិពិសេសបារាជជាមួយនឹងព្រះអង្គតាមទីគឺមានសារៈសំខាន់ជាលក្ខណៈ symbolic ដើម្បីបង្ហាញទៅអន្តរជាតិមតិភាគច្រើននៅភូមិជាភូមិថាអាទៀនគឺខំជំរុញឲ្យមានលក្ខណៈ inclusive engagement គឺទំនាក់ទំនងដែលមានភាពបរិយាបន្នគឺបានថាភាសាគ្រប់ភាគីពាក់ព័ន្ធចឹងទីយើងឃើញថាមកដល់ពេលនេះប្រសិទ្ធពិសេសរបស់អាស៊ានអត់ទាន់មានឱកាសជួបនៅអ្នកស្រីអង្សានទីទីនៅឡើយទេដូច្នេះនេះគឺជាបញ្ហាមួយនៅក្នុងក្របខ័ណ្ឌ ADMM ADMM Plus នេះក៏យើងនិយាយចំឬក៏ដាក់សម្ពាធបន្ថែមដែរទៅលើរបបសុខាភិបាលភូមិនេះដើម្បីឲ្យអនុវត្តបានមានប្រសិទ្ធភាពនៅគោលការណ៍ទី5ហើយឆ្នាំក្រោយគឺឆ្នាំសំខាន់មួយក្នុងភូមិដែលមានអាចមានការបោះឆ្នោតក៏ប៉ុន្តែមិនដឹងពីការបោះឆ្នោតនឹងប្រកបដោយសេរីនិងយុត្តិធម៌ដល់កម្រិតណាយើងមិនទាន់ដឹងនៅឡើយទេហើយក៏ប៉ុន្តែកម្ពុជាយើងនៅតែបន្តនៅទូនីតិទោះបីតែយើងមិនអស់សុពលភាពជាប្រធានរបស់អាស៊ានក៏យើងនៅតែជាសមាជិកអាស៊ានហើយយើងនឹងបន្តជួយនៅទូនីតិរបស់ឥណ្ឌូនេស៊ីដែលជាប្រធានអាស៊ាននោះនៅក្នុងបញ្ហាភូមិនេះទាំងក្របខ័ណ្ឌកិច្ចប្រជុំផ្សេងៗទាំងក្របខ័ណ្ឌ ADMM និង ADMM Plus ហ្នឹងបាទលោកបណ្ឌិតកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូកលើកទី9បានប្រព្រឹត្តទៅក្រោមការផ្លាស់ប្តូរទស្សនៈស្ដីពីបរិយាកាសសន្តិសុខតំបន់និងអន្តរជាតិនិងកិច្ចសន្ទនាជាយុទ្ធសាស្ត្រដើម្បីជាការលើកកម្ពស់កិច្ចសហប្រតិបត្តិការការពារជាតិនៅក្នុងតំបន់បើយើងផ្ដោតទៅលើសមិទ្ធផលនៃការផ្លាស់ប្តូរនៅទស្សនៈខាងលើក្នុងកិច្ចប្រជុំ ADMM+ នេះតើលោកបណ្ឌិតយល់ឃើញយ៉ាងណាចំពោះការបដិញ្ញាជិតរបស់ប្រទេសជាសមាជិកអាស៊ានទាំង10និងប្រទេសដែលជាដៃគូអាស៊ានដទៃទៀតចំពោះចក្ខុវិស័យនិងគោលបំណងក្នុងការកសាងសមត្ថភាពនិងកិច្ចសហប្រតិបត្តិការរួមទៅលើវិស័យការពារជាតិនៅក្នុងតំបន់ទស្សនៈទានរបស់កម្ពុជាតកតងនឹងសន្តិសុខប្រកបដោយភាពសកម្មនេះគឺជាថ្មីមួយគឺជាការចូលរួមចំណែកកម្ពុជាមួយដ៏សំខាន់នៅក្នុងការកសាងទស្សនៈទាននេះក៏ប៉ុន្តែវានៅតែជាចំណុចចាប់ផ្ដើមនៅឡើយទេវាត្រូវមានជំហានបន្តបន្ទាប់ហើយតាមប្រសាសន៍របស់យុរ៉ុមត្រីកម្ពុជានេះនៅក្នុង keynote address ក្នុងជុំ media មកផ្លាស់ហ្នឹងលោកបានលើកឡើងអំពីចំណុច5ដើម្បីប្រប្រែកបាននៅសន្តិសុខប្រកបដោយភាពសុខដុមនេះរួមមានការពង្រឹងនៅការជឿទុកចិត្តនេះជាយុទ្ធសាស្ត្រការពង្រឹងនៅហៅថាយុវជីវជនជាធំជាស្នូលនៅក្នុងកិច្ចការបរការសន្តិសុខការពង្រឹងនៅយន្តការពហុភាគីដែលមានភាពបើកចំហហើយនិងបរិយាបន្នការគ្រប់នៅច្បាប់អន្តរជាតិហើយការពង្រឹងនៅយន្តការ AOIP ASEAN Outlook on Indo-Pacific បាទគឺគំនិតទូទៅរបស់អាស៊ានចាក់គប់តាស៊ាននៅបញ្ហាឥណ្ឌូ-ប៉ាស៊ីហ្វិកនេះហើយស្វាគមន៍នៅរាល់នៅគំនិតទូទៅទាំង lain នៅឥណ្ឌូ-ប៉ាស៊ីហ្វិកលើកឡើងតែគំនិតទូទៅនោះវាជួយទៅដល់ការអភិវឌ្ឍនិងសន្តិសុខនៅក្នុងប្រទេសភាពសន្តិភាពនៅក្នុងតំបន់ហើយមិនយកប្រទេសណាជាគោលដៅនៅក្នុងយុទ្ធសាស្ត្រហ្នឹងហើយគ្រប់គ្រងនៅមជ្ឈមណ្ឌលរបស់អាស៊ានបាទនេះគឺជាគោលការណ៍មួយសំខាន់ពីព្រោះយើងត្រូវពង្រឹងនៅមជ្ឈមណ្ឌលរបស់អាស៊ាននៅក្នុងហៅថា security architecture នៅក្នុងយន្តការសន្តិសុខនៅក្នុងតំបន់នេះហើយជំរុញនៅហៅថា comprehensive security cooperation គឺសហកិច្ចបដកាតកតងទៅនឹងបញ្ហាសន្តិសុខទលំទលាយទលំទលាយនេះបានន័យថាសពបញ្ហាសន្តិសុខហ្នឹងវាមិនសំដៅទៅលើតែបញ្ហាការពារជាតិតែនោះទេគឺទូនីតិរបស់កងទ័ពនៅក្នុងការដោះស្រាយបញ្ហាស៊ីវិលហ្នឹងដែរដូចជាគ្រោះមហន្តរាយដូចជាជំងឺមស្ទ័រដូចជា pandemic ជំងឺឆ្លងជំងឺអីជាដើមហ្នឹងគឺទូនីតិរបស់កងទ័ពក្នុងបញ្ហាហ្នឹងក៏សំខាន់ដែរដូចជាត្រូវជំរុញបន្ថែមមួយទៀតនោះគឺគាត់ថា cooperative security គឺសន្តិសុខដែលមានកិច្ចសហប្រតិការបានន័យថាវាខុសពី collective security collective security គឺជាសន្តិសុខមួយដែលមានលក្ខណៈ
Alliance system គឺជាពិសេសសហរដ្ឋអាមេរិកជាអាប់ទៅហើយបណ្ដាប្រទេសផ្សេងទៀតគឺ spoke នឹងក្នុង alliance system ក្នុងក្របខ័ណ្ឌ collective security ក៏ប៉ុន្តែនៅក្នុង harmonized security concept របស់កម្ពុជាដែលលើកឡើងនេះគឺសង្កត់ធ្ងន់លើ cooperative security បានកិច្ចសហប្រតិការសន្តិសុខរួមជួយគ្នាទៅវិញទៅមកដើម្បីដោះស្រាយបញ្ហារួមអត់យកបញ្ហាប្រទេសណាជាគោលដៅអត់យកប្រទេសណាជាការគំរាមកំហែងដើម្បីបង្កើតនៅកិច្ចសហប្រតិការទីអញ្ចឹងកាលនឹងវាខុសគ្នាពី collective security ហើយនិង cooperative security ហើយដូច្នេះនឹងគឺជាគំនិតជួរដើមទស្សនៈទានកម្ពុជាចូលរួមក្នុងការផ្ដល់ជាទស្សនៈទានទស្សនៈវិស័យនៃសន្តិសុខក្នុងតំបន់តាក់ទងទៅនឹងចំណុចមួយទៀតដែលសំខាន់គឺការជំរុញទូនាទីរបស់ស្ត្រីទៅក្នុងបញ្ហាសន្តិសុខនិងសន្តិភាពថា we mean peace and security agenda នឹងគឺនៅខែ6វាបានក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនឹងបាន adopt បានអនុម័តទៅលើតែថា concept paper មួយពីជំរុញនឹងទូនាទីរបស់ស្ត្រីដែលជាកងកម្លាំងការស្អី peacekeeper កងកម្លាំងថែរក្សាសន្តិភាពស្ត្រីគឺជំរុញទូនាទីរបស់ស្ត្រីនៅក្នុងបញ្ហាសន្តិភាពនឹងដូច្នេះនឹងគឺជាការចូលរួមចំណែកមួយដ៏សំខាន់របស់កម្ពុជានៅក្នុងក្របខ័ណ្ឌ ADMM នៃប្រទេសនឹងក្នុងការជំរុញយន្តការហៅថាជួយទៅដល់កងកម្លាំងថែរក្សាសន្តិភាពដែលជាស្ត្រីនឹងធ្វើជួយគ្នាទៅវិញទៅមកឲ្យពង្រឹងវត្តមាននៃការចូលរួមរបស់ស្ត្រីក្នុងបញ្ហាសន្តិភាពនឹងបាទសូមអរគុណលោកបណ្ឌិតចំពោះការបកស្រាយយ៉ាងក្បោះក្បាយពាក់ព័ន្ធទៅនឹងការចូលរួមរបស់កម្ពុជាទៅក្នុងពាក់ព័ន្ធទៅនឹងទស្សនៈទានដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅក្នុងឆ្នាំនេះនៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការការពារជាតិនៅក្នុងតំបន់ជាចុងក្រោយតើលោកបណ្ឌិតយល់ឃើញយ៉ាងដូចម្តេចចំពោះលទ្ធផលដែលសម្រេចបានក្រោយពីកិច្ចប្រជុំ ADMM លើកទី16និង ADMM Plus លើកទី9នេះនិយាយចំវាជាតែថាជាអ្នកដឹកនាំមួយដែលមានការទូក៏ត្រូវរបស់កម្ពុជាក្នុងការជំរុញឲ្យមានចេញនៅក្តីខ្លាំងការរួមនៅឯកសាររួមទាំងពី ADMM និង ADMM បូកនេះពីព្រោះថាឆ្នាំនេះវាជាឆ្នាំពិបាកពិបិនមែនតើហើយទស្សនៈទានរបស់កម្ពុជាតាក់ទងទៅនឹងសន្តិសុខប្រកបដោយភាពសុខដុម harmonized security គឺជាបញ្ហាថ្មីទស្សនៈទានសន្តិសុខមួយថ្មីហើយបន្តបន្តទៀតដំណើរទៅមុខទៀតយើងត្រូវបង្កើតជាយន្តការផែនការអនុវត្តផ្ទាល់ដើម្បីសម្រេចបាននៅសន្តិសុខប្រកបដោយភាពសុខដុមនេះនៅក្នុងក្របខ័ណ្ឌអាស៊ាននិងអាស៊ានបូកដូច្នេះនឹងគឺជាការចូលរួមចំណែករបស់កម្ពុជាហើយបន្តបន្តទៀតយើងត្រូវអនុវត្តហើយបានលទ្ធផលជាក់ស្ដែងបាទពីព្រោះថានិយាយវាមកផ្នែកហើយក៏មិនតែអនុវត្តជាក់ស្ដែងពីរឿងមួយទៀតបាទបាទសូមអរគុណច្រើនលោកបណ្ឌិតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពកិច្ចសម្ភាររបស់យើងនៅថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអរគុណដល់លោកបណ្ឌិតឈៀងវណ្ណរតសាជាថ្មីដែលបានចំណាយពេលដ៏មមាញឹកដើម្បីចូលរួមបកស្រាយនៅក្នុងកិច្ចសម្ភាររបស់យើងនៅក្នុងសប្ដាហ៍នេះបាទសូមអរគុណបាទបាទសូមអរគុណនិងសូមគោរពលាជួបគ្នាម្ដងទៀតនៅក្នុងសប្ដាហ៍ក្រោយ